ាហារដែលអ្នកជំងឺទឹកនោមផ្អែមគួរតែតមអ្នកកើតជំងឺទឹកនោមផ្អែមត្រូវតែថែរក្សាខ្លួនឲ្យបានល្អបំផុតតាមដែលអាចធ្វើទៅបានគឺមិនអាចធ្វើប្រហែលបាននោះទេមិនថានៅក្នុងទម្លាប់នៃការរស់នៅប្រចាំថ្ងៃជាពិសេសគឺការញ៉ាំតែម្ដងចំណីអាហារមួយចំនួនបានផ្ដល់នូវផលល្អចំពោះសុខភាពក៏ប៉ុន្តែអាហារខ្លះក៏បានធ្វើឲ្យមានផលប៉ះពាល់ដល់សុខភាពដែរហើយប្រសិនបើអ្នកមានជំងឺទឹកនោមផ្អែមទៀតនោះនោះវានឹងធ្វើឲ្យជំងឺកាន់តែវិវត្តទៅកម្រិតធ្ងន់ធ្ងរទៅទៀតផងជាការពិតណាស់ជំងឺទឹកនោមផ្អែមគឺជាជំងឺរ៉ាំរ៉ៃមួយប្រភេទដែលពិបាកនឹងធ្វើការព្យាបាលហើយបើសិនជាអ្នកមិនបានយកចិត្តទុកដាក់ចំពោះចំណីអាហារទៀតនោះជំងឺរបស់អ្នកនឹងកាន់តែវិវត្តទៅមុខយ៉ាងឆាប់រហ័សនៅក្នុងនោះដែរលោកវេជ្ជបណ្ឌិតគុជមីងលីក៏បានធ្វើការលើកឡើងថាសម្រាប់អ្នកជំងឺទឹកនោមផ្អែមត្រូវតែយកចិត្តទុកដាក់បំផុតចំពោះរបបចំណីអាហារដើម្បីរក្សាជាតិស្ករនៅក្នុងឈាមឲ្យមានតុល្យភាពថេរត្រូវជៀសវាងអាហារនិងផ្លែឈើមួយចំនួនដែលអ្នកជំងឺមិនគួរបរិភោគនោះមានដូចជាសាច់ដែលសម្បូរជាតិខ្លាញ់ជាប់ច្រើនដូចជាសាច់គោសាច់ជ្រូកសាច់មាន់ស្បែកមាន់អាហារបំពងឬក៏អាំងដែលលក់តាមចិញ្ចើមផ្លូវដែលសម្បូរដោយខ្លាញ់ខ្លោចហើយនឹងការផឹកស្រាបៀរឬក៏គ្រឿងស្រវឹងផងដែរនៅក្នុងនោះដែរផ្លែឈើដែលអ្នកជំងឺទឹកនោមផ្អែមមិនគួរបរិភោគនោះមានដូចជាផ្លែមៀនផ្លែទំពាំងបាយជូរពណ៌ខ្មៅឬរ៉េនអលកតុំហើយនឹងជាពិសេសអាហារដែលចម្រាញ់ចេញពីម្សៅសដូចជានំប៉័ងនំបញ្ចុកគុយទាវបាញ់ស៊ុងជាដើមជាមួយគ្នានេះដែរលោកវេជ្ជបណ្ឌិតឡុងណារីក៏បានធ្វើការលើកឡើងផងដែរថាការផឹកសូរ៉ាក៏ជាកត្តាធ្វើឲ្យមានការប៉ះពាល់ដល់ជំងឺទឹកនោមផ្អែមផងដែរនៅពេលដែលថ្លើមត្រូវបានបំផ្លាញដោយស្រានោះជាតិស្ករនៅក្នុងខ្លួនរបស់អ្នកក៏មិនអាចបំផ្លាញបានល្អនោះដែរជាចុងក្រោយលោកវេជ្ជបណ្ឌិតទាំងពីរទាំងលោកវេជ្ជបណ្ឌិតគុជមីងលីហើយនិងលោកវេជ្ជបណ្ឌិតឡុងណារីក៏បានអំពាវនាវទៅដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ឲ្យយកចិត្តទុកដាក់ចំពោះរបបអាហារឲ្យបានត្រឹមត្រូវនិងកាត់បន្ថយការហូបអាហារដែលមានជាតិប្រៃពេកមានជាតិស្ករច្រើនអាហារសម្បូរជាតិខ្លាញ់ស្រាហើយត្រូវព្យាយាមធ្វើលំហាត់ប្រាណយ៉ាងតិចណាស់ឲ្យបាន3ទៅ4ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបាននូវសុខភាពល្អជៀសឆ្ងាយពីជំងឺផ្សេងៗចាអត្ថបទនេះទិសដោយទឹកស៊ីថាដកស្រង់ចេញពី website healthycambodia.com